សូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈនិងព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគោរពបងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីសូមគោរពសមាជិកសមាជិកាជាអង្គបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខណ្ឌអាណត្តិទី4ឆ្នាំ2024ជាទីគោរពក្នុងឱកាសយុទ្ធនាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខណ្ឌអាណត្តិទី4ឆ្នាំ2024នេះខ្ញុំប៉ុលឹមតំណាងគណៈបកប្រជាជនកម្ពុជាសូមជម្រាបជូនអំពីគោលនយោបាយអភិវឌ្ឍរាជធានីខេត្តក្រុងស្រុកខណ្ឌក្នុងការបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋនិងការអភិវឌ្ឍសេដ្ឋកិច្ចនៅមូលដ្ឋានដូចតទៅទី1បន្តពង្រឹងរដ្ឋបាលសាធារណៈនៅក្រមជាតិឲ្យคล้ายជាស្ថាប័នអង្គភាពមានប្រព័ន្ធរដ្ឋបាលគ្រប់គ្រងមានរចនាសម្ព័ន្ធមុខងារធនធាននិងការទទួលខុសត្រូវច្បាស់លាស់បន្តជំរុញលើកកម្ពស់កែលម្អយន្តការនិងនីតិវិធីផ្តល់សេវាសាធារណៈពិសេសសេវារដ្ឋបាលនៅរដ្ឋបាលថ្នាក់ក្រមជាតិតាមយន្តការច្រកចេញចូលតែមួយដោយបង្កលក្ខណៈងាយស្រួលនិងធានាបាននៅការផ្តល់សេវារដ្ឋបាលប្រកបដោយគុណភាពតម្លាភាពប្រសិទ្ធភាពនិងឆ្លើយតបទាន់ពេលវេលានិងតម្រូវការរបស់ប្រជាពលរដ្ឋនិងធុរជនដើម្បីឲ្យប្រជាពលរដ្ឋកាន់តែមានជំនឿទុកចិត្តនិងសង្ឃឹមថារដ្ឋបាលសាធារណៈមាននៅគ្រប់ថ្នាក់ក្លាយជារដ្ឋបាលទំនើបទុកចិត្តនិងសង្ឃឹមថារដ្ឋបាលមានសមត្ថភាពនិងស្អាតស្អំជារដ្ឋបាលរបស់ប្រជាជននិងបម្រើផលប្រយោជន៍របស់ប្រជាជនពិតប្រាកដលើកកម្ពស់ការអភិវឌ្ឍសេដ្ឋកិច្ចនៅមូលដ្ឋានដោយធានាឲ្យបាននូវកំណើនសេដ្ឋកិច្ចខ្ពស់ក្នុងអត្រាមធ្យមប្រចាំឆ្នាំក្នុងរង្វង់ 7%ប្រកបដោយចីរភាពនិងបរិយាបន្នដើម្បីកាត់បន្ថយភាពក្រីក្រក្នុងអត្រាទាបជាង 10% ដើម្បីលើកកម្ពស់ជីវភាពរស់នៅព្រមទាំងសុខុមាលភាពរបស់ប្រជាជនតាមរយៈការអភិវឌ្ឍនិងអនុវត្តមុខជំនាញពិតប្រាកដដោយធានាបានប្រាក់ចំណូលនិងកាត់បន្ថយភាពងាយរងគ្រោះផ្នែកសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរបស់ប្រជាជនទាំងនៅជនបទនិងនៅទីប្រជុំជនតាមរយៈការពង្រឹងផ្នែកសុខាភិបាលនិងជំរុញការអភិវឌ្ឍធនធានមនុស្សមានសារៈសំខាន់បំផុតការកែលម្អលក្ខខណ្ឌនៃការរស់នៅរបស់ប្រជាជនការអភិវឌ្ឍជនជាតិដើមភាគតិចឲ្យមានភាពរីកចម្រើនទាំងផ្នែកសេដ្ឋកិច្ចសង្គមនិងវប្បធម៌បន្តពង្រឹងក្បាលម៉ាស៊ីនដែលមានស្រាប់និងជំរុញការអភិវឌ្ឍប្រភពកំណើនថ្មីក្នុងវិស័យកសិកម្មឧស្សាហកម្មពាណិជ្ជកម្មនិងសេវាការវិនិយោគនិងទេសចរបង្កើនសមត្ថភាពប្រកួតប្រជែងអភិវឌ្ឍលើគ្រប់វិស័យទាំងសហគ្រាសធុនតូចនិងមធ្យមនិងសេដ្ឋកិច្ចក្រៅប្រព័ន្ធព្រមទាំងការជំរុញការចាប់យកបច្ចេកវិទ្យា Digital និងការអភិវឌ្ឍបៃតងសូមអរប្រគុណនិងសូមអរគុណ។